សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺយើងនឹងជួបគ្នាសាជាថ្មីម្ដងទៀតទាក់ទងជាមួយនឹងការប្រើប្រាស់ថ្នាំបញ្ចុះកម្ដៅជាទូទៅថ្នាំបញ្ចុះកម្ដៅគឺមានច្រើនប្រភេទទៅតាមក្រុមហ៊ុនផលិតប៉ុន្តែវាសារធាតុផ្សំរបស់វាគឺជាពពួកប៉ារ៉ាសេតាមុលតែមួយទេប្រភេទថ្នាំបញ្ចុះកម្ដៅនោះគឺវាមិនមែនមានតែពពួកប៉ារ៉ាសេតាមុលនោះទេគឺវាមានដូចជាពពួកអ៊ីបុយប្រូហ្វែនមានពួកអាស្ពីរីនប៉ុន្តែជាទូទៅបងប្អូនជាប្រវត្តិយើងទៅធ្លាប់ប្រើនឹងគឺគាត់ស្គាល់តែពពួកប៉ារ៉ានោះទេអញ្ចឹងនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំចង់បង្ហាញអ្នកនរអគ្នាតាក់ទងជាមួយនឹងការប្រើប្រាស់តែយើងគួរប្រើប្រាស់បែបណាដើម្បីឲ្យត្រឹមត្រូវដើម្បីជៀសវាងការលើសកម្រិតដែលធ្វើឲ្យមានការពុលទៅដល់ថ្លើមពីព្រោះថាមានបងប្អូនយើងមួយចំនួនអ្នកជំងឺមួយចំនួនគាត់សួរខ្ញុំថាតើយើងត្រូវប្រើប៉ុណ្ណាដើម្បីកុំឲ្យលើសកម្រិតថ្នាំហើយខ្ញុំក៏ធ្លាប់ឃើញអ្នកខ្លះគាត់ប្រើចំពោះក្មេងអាយុពី1ឆ្នាំទៅ2ឆ្នាំគាត់ប្រើម្ដងលេខ500មីលីក្រាមគឺដូសសម្រាប់មនុស្សធំជាដឹងហើយថាមនុស្សធំយើងលេខម្ដងមួយគ្រាប់មួយគ្រាប់ហ្នឹងគឺកម្រិត500មីលីក្រាមទៅ1000មីលីក្រាមប៉ុន្តែសម្រាប់ក្មេង1ឆ្នាំទៅ2ឆ្នាំសិស្សប្រកបតមួយគ្រាប់500មីលីក្រាមដែរអញ្ចឹងបានន័យថាវាលើកម្រិតអញ្ចឹងយើងធ្វើម៉េចដើម្បីកុំឲ្យលើកម្រិតដើម្បីកុំឲ្យលើកម្រិតគឺយើងត្រូវដឹងថាពពួកប៉ារ៉ាសេតាមុលហ្នឹងគឺវាមានខ្នាតរបស់វាខ្នាតដែលកម្រិតក្នុងការប្រើប្រាស់ម្ដងហ្នឹងគឺចន្លោះពី10ទៅ15មីលីក្រាមក្នុង1គីឡូនៃទម្ងន់ខ្លួនយកដូសនេះគឺយើងប្រើសម្រាប់ក្មេងៗណាពីព្រោះថាមនុស្សធំគឺអត់បញ្ហាទេបើសិនជាក្តៅខ្លួនយើងដាក់មួយគ្រាប់តែម្ដងប៉ុន្តែបើក្មេងគឺយើងពិបាកក្នុងការលៃណាយើងឪពុកម្ដាយទាំងអស់ដែលបានស្ដាប់វីដេអូនេះហើយធ្វើការផ្លាស់ប្ដូរនិងយកចិត្តទុកដាក់ស្ដាប់ឲ្យមែនទែនដើម្បីជៀសវាងការប្រើប្រាស់ថ្នាំបញ្ចុះកម្ដៅនេះលើកម្រិតតទៅទៀតចន្លោះដែលខ្ញុំបានបញ្ជាក់មិញគឺចន្លោះពី10ទៅ15មីលីក្រាមក្នុង1គីឡូនៃទម្ងន់ខ្លួនក្នុងការលេបម្ដងអញ្ចឹងតើវាមានន័យដូចម្ដេចគឺមានន័យថាបើសិនជាក្មេងមានទម្ងន់10គីឡូក្នុងម្ដងក្នុងឲ្យលេបថ្នាំបញ្ចុះកម្ដៅម្ដងយើងត្រូវឲ្យប្រមាណគឺយើងគុណទៅខ្ញុំបានប្រាប់ឲ្យគឺចន្លោះពី10ទៅ15មីលីក្រាមក្នុង1គីឡូនៃទម្ងន់ខ្លួនអញ្ចឹងបើសិនជាក្មេងនឹងវាអត់ទៅក្តៅទេអញ្ចឹងយើងអាចឲ្យតែ10មីលីក្រាមទៅឬក៏11ឥឡូវយើងនិយាយថា11ចុះ11មីលីក្រាមយើងគូននឹងទម្ងន់របស់ក្មេងឥឡូវថាក្មេង10គីឡូដើម្បីស្រួលយល់ណាបើក្មេង10គីឡូយើងឲ្យកម្រិត11មីលីក្រាមអញ្ចឹងយើងយក11គូននឹង10ទៅយើងឃើញប្រមាណឃើញ110មីលីក្រាមអញ្ចឹងបានន័យថាបើសិនជាថ្នាំនឹងកម្រិត500មីលីក្រាមក្នុងមួយគ្រាប់យើងត្រូវចាយប្រមាណចែកកាច់ថ្នាំនឹងជាប្រមាណចំណាយដើម្បីវាចេញ110មីលីក្រាមយល់ទេវាអាចលើតិចតួចមិនអីណាប៉ុន្តែថ្នាំពពួកហ្នឹងវាមានលេខវាមួយគ្រាប់មាន100មីលីក្រាមមួយគ្រាប់325មីលីក្រាមមួយគ្រាប់មានកម្រិត500មីលីក្រាមនិងមានមួយគ្រាប់កម្រិត1000មីលីក្រាមតែម្ដងយើងសម្រាប់ក្មេងបើសិនជាយើងត្រូវឲ្យលេខ100វាខ្វះតិចតួចមិនអីណាបើសិនជាយើងឲ្យដូស1111គុណ10វា110ណាយើងអាចឲ្យត្រឹម100មីលីក្រាមអីបានចុះបើក្មេងអាយុ20អឺសំទោសបើសិនក្មេងទម្ងន់20គីឡូក្រាមយើងត្រូវឲ្យប្រមាណយើងឲ្យចន្លោះហ្នឹងទៅពី10ទៅ15យើងឲ្យប៉ុណ្ណាក៏បានដែរទៅតាមស្ថានភាពជាក់ស្ដែងរបស់ក្មេងណាបើសិនជាក្មេងក្តៅខ្លាំងយើងអាចបង្កើនកម្រិតបានយើងអាចបង្កើនទៅដល់13ឬក៏14 15អីចឹងបានណាប៉ុន្តែជាធម្មតាគេប្រើធម្ម12អីអស់ហើយ12 13អញ្ចឹងណា
តោះមកយើងគុណនឹងគីឡូរបស់ក្មេងទៅប៉ុន្តែបើសិនជាគុណទៅឃើញលើសពី500មីលីក្រាមអញ្ចឹងយើងឲ្យមកគ្រាប់តែម្ដងទៅប៉ុន្តែបើគុណទៅឃើញថាក្រោម500មីលីក្រាមអាហ្នឹងយើងកម្រិតដូរតាមហ្នឹងណាយើងឲ្យតាមហ្នឹងទៅអាហ្នឹងសម្រាប់ការឲ្យម្ដងណាស្ដាប់ឲ្យតន់មិនមែនក្នុងរយៈពេលមួយថ្ងៃទេចន្លោះកម្រិតពី10ទៅ15ហ្នឹងក្នុង1គីឡូហ្នឹងគឺក្នុងការផ្ដល់ឲ្យម្ដងគឺឲ្យប៉ុណ្ណឹងហើយយើងត្រូវឲ្យមួយថ្ងៃប្រហែលដងមួយថ្ងៃយើងអាចឲ្យបាន3ទៅ4ដងបើសិនជាក្តៅខ្លាំងយើងឲ្យ4ដងអញ្ចឹងបានន័យថាចន្លោះពី6ម៉ោងទៅ8ម៉ោងឬក៏8ម៉ោងម្ដងពីព្រោះតែបើយើងឲ្យ4ដងអញ្ចឹងវាត្រូវ6ម៉ោងឲ្យម្ដងតែបើយើងឲ្យ3ដងគឺ8ម៉ោងឲ្យម្ដងតើណាកន្លែងហ្នឹងអញ្ចឹងក្នុងវីដេអូនេះខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់ក្នុងការប្រើប្រាស់ថ្នាំបញ្ចុះកម្ដៅហ្នឹងឲ្យបានត្រឹមត្រូវដើម្បីជៀសវាងការប្រើប្រាស់លើកម្រិតនៅពេលដែលយើងប្រើថ្នាំនឹងលើកម្រិតបញ្ហាដែលកើតមាននោះគឺវាធ្វើឲ្យពុលដល់ថ្លើមវាអាចបង្កទៅជាការរលាកថ្លើមវាអាចធ្វើឲ្យក្មេងនឹងចេញរោគសញ្ញាភ្នែកលឿងស្បែកលឿងដូចសារតែយើងប្រើលើកម្រិតទៅវាពុលវាធ្វើឲ្យពុលដល់ថ្លើមអញ្ចឹងដែលអ្នកខ្លះគាត់ថាប្រើបារ៉ាច្រើនក្រិនថ្លើមហ្នឹងគឺដោយសារបញ្ហាហ្នឹងដូចសារតែយើងអត់ដឹងណាពពួកដូលីប្រានពួកអីហ្នឹងអាហ្នឹងសិតតែជាប៉ារ៉ាសេតាមុលទេណាវាមានលេខរបស់វាមានលេខ100មានលេខ200 300និងលេខ500អញ្ចឹងអ្នកនរគ្នាដឹងណាថាកម្រិតនៃការប្រើត្រឹមត្រូវគឺចន្លោះពី10ទៅ15មីលីក្រាមក្នុង1គីឡូនៃទម្ងន់ខ្លួនអញ្ចឹងយើងគុណតាមហ្នឹងណាកូនអ្នកនរគ្នាមានទម្ងន់ប្រមាណយើងគុណប៉ុណ្ណឹងទៅអញ្ចឹងបានជាពេទ្យគេចង់ឲ្យយើងថ្លឹងគីឡូឲ្យដឹងហ្នឹងដើម្បីងាយស្រួលក្នុងការប្រើថ្នាំហើយចន្លោះពេលយើងប្រើហ្នឹងគឺពី3ដងទៅ4ដងណាបើសិនជាអត់សូវក្តៅគឺយើងប្រើ3ដងក្នុងមួយថ្ងៃបានហើយតែបើក្តៅខ្លាំងយើងអាចប្រើ4ដងក្នុងមួយថ្ងៃណាដើម្បីកុំឲ្យកម្ដៅហ្នឹងវារើឡើងមកវិញហើយតកតងជាមួយនឹងការឈឺតកតងជំងឺផ្ដាសាយអីវាក្តៅខ្លួនណាអញ្ចឹងជិះវៀងកុំប្រើថ្នាំផ្សាយសោះណាយើងប្រើតែពួកថ្នាំផ្ដាសាយមានជាតិពពួកប៉ារ៉ាសេតាមុលហ្នឹងដើម្បីបញ្ចុះកម្ដៅទៅហើយញ៉ាំទៅបានច្រើនទៅរយៈពេល5ទៅ6ថ្ងៃឬក៏7ថ្ងៃវាជាឯងហើយប៉ុន្តែបើសិនជាយើងមានអាការៈឈឺកដូចថាអាលៀកបំពង់កអីអាហ្នឹងយើងអាចប្រើថ្នាំផ្សះបានណាប៉ុន្តែបើសិនតែគ្រាន់តែក្តៅខ្លួនហៀរសវោតឹងច្រមុះអស់កម្លាំងធីងធងយើងកុំប្រើថ្នាំផ្សះឲ្យសោះជៀសវាងការស្ទាមថ្នាំកាលណាយើងស្ទាមថ្នាំផលវិបាករបស់យើងគឺទៅថ្ងៃមុខយើងពិបាកក្នុងការព្យាបាលមែនទែនវាធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងហើយធ្វើយើងចំណាយថវិកាច្រើនអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងអញ្ចឹងខ្ញុំសូមអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលបានទស្សនានៅវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយអ្វីដែលខ្ញុំសង្ឃឹមគឺសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ច្បាស់ទាក់ទងជាមួយនឹងការប្រើឱសថដោយខ្លួនឯងហើយមិនបានដឹងពីព័ត៌មានច្បាស់លាស់អញ្ចឹងបន្ទាប់ពីទស្សនាវីដេអូនេះហើយសង្ឃឹមថានឹងចេះទាំងអស់គ្នាអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា